ាប់រានទឹកនេះមួយបាទផ្ដាច់ព្រោះមិនដៃមាសបាទក្រមកលាកោវៀតណាមអឺធីវបាទកម្មការនាងបាត់ញ៉ាំនេះមកសុខវាយយកមកក្រុមខាងស្ដាំម្ដាយបាទនេះបាទមិនដៃមាសអឺប្លុងខនអឺសំកម្ពុជាអានរ៉េខនអឺវៀតណាមនេះសិសាហ្វាយណលមែនបាទគុនខ្មែរស៊ីហ្គេម2023ចូលមកវាយយកវាយយកមកនឹងអូមកខាងនេះតឹងហើយមកតឹងហើយเวียดนามตึ้งมาเวียดนามตึ้งอ่ะ
Thank you.